OK បងប្អូនអរគ្នាអញ្ចឹងឡានរបស់ខ្ញុំបងប្អូនដឹងស្រាប់ហើយគឺយើង challenge ជិះសឹងតែជុំវិញស្រុកខ្មែរហើយអញ្ចឹងឥឡូវអត់អស់ចិត្តទេថ្ងៃនេះឡើងយកឡើងមកលើភ្នំគិរីរម្យម្ដងអញ្ចឹងមូលហេតុដោយសារយើងអត់មានកម្រងមកគិរីរម្យនេះទេប៉ុន្តែយើងចេញមកវាយប់អញ្ចឹងទៅការ៉ាស់ភាគច្រើនគឺគាត់បិទឲ្យតកែមេជាងម្ចាស់យានដ្ឋានគាត់អត់នៅកន្លែងអញ្ចឹងគឺយើងសម្រាប់ថាសម្រាប់នៅគិរីរម្យមួយយប់អញ្ចឹងព្រលឹមឡើងគឺយើងបន្តការងារយើងទៀតអញ្ចឹង challenge នៅក្នុងខែថ្មីនេះគឺយើង challenge ទាំងជិះឡានផង challenge ទាំងដើររកការ៉ាស់នៅខាងខេត្តកំពង់ស្ពឺផងអញ្ចឹងយើងអត់ដឹងថាគោលដៅយើងទៅណាទេព្រោះអីការងាររបស់យើងគឺជិះនឹងឯងទីមួយជិះតេសអូស៊ីអញ្ចឹងឥឡូវនេះអូស៊ីរបស់យើងនេះបងប្អូននឹងស្រាប់ហើយគឺយើងជិះ8ខែមកហើយទាំងការជន់ទាំងការអីចំណុចពិសេសសម្រាប់ ប៊ូស៊ី Speed Performance នេះបងប្អូនខ្ញុំតាក់ចិត្តខ្លាំងខ្ញុំនិយាយស្មោះត្រង់ខ្ញុំអត់កុហកទេព្រោះអីខ្ញុំធ្វើដំណើរទៅលើដងផ្លូវរាល់ថ្ងៃអញ្ចឹងខ្ញុំអត់កុហកបងប្អូនទេទី1អ្វីដែលចំណុចពិសេសដែលខ្ញុំចាប់អារម្មណ៍គឺប្រើបានយូរអត់ចេះត្អឹកអត់ចេះញាក់អត់ចេះញ័រហើយមួយទៀតកម្លាំងតាំងពេលដាក់តាំងពេលមកដល់ឥឡូវគឺអត់ធ្លាក់កម្លាំងទេគឺនៅតែជន់ស្ទុះជន់បានអញ្ចឹងណាវាអត់មានជន់ទៅអ៊ូលណែននេះគឺជន់ទៅឡើងវវហ្មងចាំខ្ញុំដាក់ slide ឲ្យបងប្អូនមើលឡើងវ៉ែមិនបាច់ប្រឹងទេបងប្អូនតម្លាក់តែជើងទៅបឺតទៅវវហ្មងអញ្ចឹងអានេះគឺជាចំណុចពិសេសសម្រាប់ ប៊ូស៊ី Speed Performance សម្រាប់ទាំងឡានសាំងទាំងឡានហ្គាសគ្រប់ស៊េរីមិនថាឡានស៊េរីថ្មីស៊េរីចាស់គឺដាក់បានទាំងអស់តែម្ដងគឺយើងមានគ្រប់ចោះឥឡូវយើងមកបន្តដំណើរទៅឡើងលើភ្នំទាំងអស់គ្នាឥឡូវម៉ោងប្រហែលជាបុក5ហើយបងប្អូនម៉ោង5ហើយអញ្ចឹងមុំទៅដល់លើភ្នំវាអាចយប់ហើយអញ្ចឹងចង់ដឹងថាយើងហូបអីយើងសម្រាប់បែបណាអីបែបណាព្រោះអត់បានត្រៀមខ្លួនទេបងប្អូនអញ្ចឹងតោះមកតាមដានសកម្មភាពយើងទាំងអស់គ្នា OK បងប្អូនឥឡូវយើងមកដល់ច្រកចូលគិរីរម្យហើយហើយម៉ោងក៏បាទម៉ោងក៏នេះដែរម៉ោងក៏វាទៀបខ្លាំងហើយថ្ងៃលិចឡើយអញ្ចឹងឥឡូវកំពុងទិញហូបទិញបាយ ពីជាជំនួយឲ្យកម្លាំងរឹងរូងស្ពាកភ្លើងគុណភាពធន់ខ្លាំងប្រើយូរ Speed អើយ Speed ស្ពាកភ្លើងពិសេស OK បងប្អូនអ្នកគ្នាឥឡូវយើងមកដល់គិរីរម្យហើយម៉ោង7ម៉ោង6:59ម៉ោង7បណ្ដោយអញ្ចឹងមកដល់មេឃក៏អត់ទាន់ងឹតខ្លាំងដែរប៉ុន្តែស្ងាត់មែនទេឥឡូវមានតែខ្ញុំហើយក្រុមគាត់នេះទេអញ្ចឹងយប់នេះដឹងយ៉ាងណាយ៉ាងណីទេបងប្អូនអើយដល់កហើយតោះឥឡូវតិចទៀតយើងរៀបចំបង្កាត់ភ្លើងហើយយើងប្រក់ដបូលបោះតង់បោះអីចឹងណាឥឡូវរៀបចំកន្លែងសិន OK ជី gasoline ប្រើបានទាំងអស់ដំណើរមិនខកម៉ាស៊ីនមិនងាយខ្សោយបើកទៅដល់គោលដៅមានទំនុកចិត្ត Speed អើយ Speed ស្ពាកភ្លើងពិសេសជួយឲ្យម៉ាស៊ីនរត់រលូនរាល់ថ្ងៃឆេះលឿនកម្លាំងពេញសន្សំសំចៃ Speed Performance ជំរឿល្អក្នុងចិត្ត មុនហ្នឹងយើងឡើងទៅគិរីរម្យដល់ពេលចូលញ៉ាំបាយចូលអីយើងឃើញនេះ logo team គាត់ឃើញច្រើនពេលឥឡូវសុំញ៉ា logo គាត់មួយទៀត អញ្ចឹងបងប្អូនឆ្លាមប្លុកមកគិរីរម្យទេឲ្យគុំត្រូកាហ្វេគាត់ផង logo របស់យើងនៅនេះមាន team យើង មិនហ្នឹងឃើញច្រើនពេកពេលអញ្ចឹងចាប់អារម្មណ៍ចាប់អារម្មណ៍ឥឡូវសុំញ៉ា logo គាត់មួយឥឡូវមានអ្នកស្គាល់អញ្ចឹងណា មានមិនអត់ទេបិទតគាត់នេះមកបិទនោះក៏បានបិទឲ្យមានដាំដោយមើលតាមគេ គេគាត់ទិញខោទិញឡាន Spark Plug Speed ជួយម៉ាស៊ីនឲ្យមានជីវិត បើកបរលូនគ្រប់ផ្លូវគ្រប់ទិស Speed Performance ភ្លើងល្អគុណភាពពិត ស្ពាកភ្លើង Speed ជំរើសអ្នកស្រឡាញ់ឡា